អត់ញាតគឺភាពសួរប្រិមត្តអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ឆាណែលប្រុសខេអេចអភិសរយុធិតហើយសូមលើកនៅអត្តវត្តបាទខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិមត្តអ្នកស្ដាប់ដែលអត្តវត្តទី1បាទគឺតកតងនឹងក្តុករូនណាព្រះនាងតូចនរោត្តមជាណាបង្ហោសាតក់ស្លុតនៃការសោយទីព្រះវង្គត់របស់សម្ដេចតាព្រះបរមរាមីនរោត្តមយុវនាថ បានចឹកប្រិមត្តទៀតយើងមកតាមដានលម្អិតមើលថាតើព្រះនាងតូចនរោត្តមជាណាបានបង្ហោសាអ្វីខ្លះបាទតកតងនឹងការសោយទីវង្គត់របស់សម្ដេចតាព្រះបរមរាមានោះបានទៀតយើងមកតាមដានបន្ថែមអត្តបទទី2គឺកប់សេរីតែម្ដងលោកខេមរៈស្រីមុនត្រូវបានភរិយាសំណព្វចិត្តទិញរថយន្តទំនើបម៉ាករ៉ូសរយមួយគ្រឿងបញ្ឈរមកផ្ទះដើម្បីសុប្រាយទាំងព្រឹកព្រលឹមតែម្ដង បាទប្រិមត្តបានដឹងហើយម្ចាស់បាត់បាទពើពើលោកខេមរៈស្រីមុនបាទឥឡូវនេះបាទមានរថយន្តសេរីទំនើបម៉ាករ៉ូសរយបាទមិនធម្មតានោះទេបាទអញ្ចឹងប្រិមត្តទៀតយើងមកតាមដានលម្អិតនេះហើយអត្តបទទី3គឺបាទតកតងនឹងដោយសារតែខាងប្រុសមិនសូវមានទ្រព្យខាងស្រីជួយចិញ្ចឹមថ្លៃបណ្ដាការខាងប្រុសពាក់កណ្ដាលព្រោះតែហេតុផលមួយនេះបាទប្រិមត្តបាទតកតងនឹងអាពាហ៍ពិពាហ៍ដែលខាងប្រុស ត្រូវចេញបាទថ្លៃបណ្ដាការនោះប៉ុន្តែដោយសារតែខាងប្រុសអត់មានហៅថាទ្រព្យសម្បត្តិគ្រប់គ្រាន់ក៏ខាងស្រីចេញថ្លៃបណ្ដាការពាក់កណ្ដាលយើងមកតាមដានជាមួយខ្ញុំបាទនៅអត្តវត្តទាំងនេះដោយតទៅក្តុកនោះណាព្រះនាងតូចនរោត្តមជេណាបង្ហោសាតក់ស្លុតនៃការសោយទីព្រះវង្គត់របស់សម្ដេចតាព្រះបរមរាមីនរោត្តមយុវនាថនេះបើយោងតាមគេហទំព័រ Facebook Royal Cambodia នៅថ្ងៃទី15ខែមករាឆ្នាំ2021បានលើកដឹងថាសម្ដេចព្រះបរមរាមីនរោត្តមយុវនាថត្រង់បានយាងចូលព្រះទីវង្គត់ក្នុងព្រះជន្មាយុ77ឆ្នាំនៅសហរដ្ឋអាមេរិកដោយព្រះរោគគីពីតនាយកថ្ងៃទី14ខែមករាឆ្នាំ2006មកនៅប្រទេសកម្ពុជានៅក្នុងនោះដែរក្នុងនាមជាចៅស្រីព្រះនាងតូចនរោត្តមជេណាក៏បានបង្ហោសាថ្វាយមហាកុសល ថ្វាយព្រះវិញ្ញាណក្ខន្ធសម្ដេចព្រះបរមរាមានរោត្តមយុវនាថនិងបង្ហាញនៅព្រះហឫទ័យដ៏ក្តួលរបស់ទ្រង់នៅលើបណ្ដាញសង្គម Facebook ផងដែរថាចៅមានសេចក្តីរន្ធត់តក់ស្លុតក្តុកក្រូណាស់នៃការសោយទីព្រះវង្គត់យ៉ាងឆាប់រហ័សរបស់សម្ដេចតាព្រះបរមរាមីនរោត្តមយុវនាថដែលជាព្រះរៀមបង្កើតនៃសម្ដេចព្រះហង្សានរោត្តមចក្រពង្ស សម្ដេចតាព្រះបរមរាមីនរោត្តមយុវនាថយាងសោយទីព្រះវង្គត់នារាត្រីថ្ងៃទី14ខែមករាឆ្នាំ2021នេះនាមន្ទីរពេទ្យនៅសហរដ្ឋអាមេរិកក្នុងព្រះជន្មាយុ78ព្រះវស្សាដោយព្រះជរាពាធចៅសូមថ្វាយព្រះអាល័យនិងសូមបួងសួងដល់ដួងវិញ្ញាណក្ខន្ធសម្ដេចតាព្រះបរមរាមីនរោត្តមយុវនាថសូមសម្ដេចយាងទៅកាន់ព្រះបរមសុខសាន្ត កំបីឃ្លៀងឃ្លាតឡើយសូមបញ្ជាក់ថាសម្ដេចព្រះបរមរាមីនរោត្តមយុវនាថជារាជបុត្រច្បងនៃព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះបរមព្រះវររាជបិតាឯករាជបរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងព្រះអង្គម្ចាស់សត្រីស៊ីសុវត្ថិពង្សានមនី សម្ដេចព្រះបរមរាមីត្រូវជាព្រះរៀមបង្កើតមេត្តាទីទីនៃព្រះករុណាជាអម្ចាស់ជីវិតដង្កល់លើកត្បូងព្រះបាទសម្ដេចព្រះបរមនាថរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបាទប្រិមត្តនេះគឺតកតងនឹងបាទព្រះនាងតូចចេណាបានបង្ហោសាយ៉ាងដ៏ក្តួលសម្ដែងនៅការបាទតក់ស្លុតដោយសារតែសម្ដេចព្រះបរមរាមីនរោត្តមយុវនាថបាទ ត្រង់បានយាងចូលសៅទីវង្គត់ក្នុងជន្មាយុ77ឆ្នាំនៅឯសហរដ្ឋអាមេរិកដោយសារតែព្រះជរាពាធបាទនៅយុគថ្ងៃទី14ខែមករាឆ្នាំ2006មកនៅកម្ពុជានេះបាទពិតជាគួរឲ្យសោកស្ដាយមែនតើហើយខ្ញុំបាទក៏សូមចូលរួមរំលែកទុកជាមួយព្រះករុណាហើយសូមដួងវិញ្ញាណក្ខន្ធទៅកាន់សុគតិភពកំបីឃ្លៀងឃ្លាតឡើយបាទប្រិមត្តសូមបញ្ចប់អត្ថបទហ្នឹងហើយយើងមកតាមដាននៅអត្ថបទមួយទៀត កប់សេរីតែម្ដងលោកខេមរៈសេរីមុនត្រូវបានភរិយាសំណព្វចិត្តទិញរថយន្តសេរីទំនើបម៉ាករ៉ូសរយមួយគ្រឿង
bánh chố nơi mộc tế đàm bay surprise chẳng bật tạm đoàn. Trong phính, đã ra trong riêng chùa mốc lô khai mạ sở rây môn, bàn bằng hai nhà rộm rung phước chẳng khlắng. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh surprise. Rất chân sở rây tùm nơi tạm bật tạm đoàn. À rộm bởi này, bất chì mình ai cắt lại bán. Còn tại bạc phần này phim, sạp tại khơi rất chân sở rây tùm nơi bánh chố nơi mộc tế tạm đoàn. រដ្ឋយន្តទំនើបម៉ាករ៉ូសរ៉យមួយគ្រឿងបានបញ្ចូលនៅមុខផ្ទះរបស់កម្ពុជាតារាចម្រៀងលោកខេមរៈសេរីមុនធ្វើឲ្យរុកលោកពិតជាមានចិត្តសប្បាយរីករាយយ៉ាងខ្លាំងពិសេសបានមនុស្សពិសេសរបស់លោកគឺជាអ្នកសប្រាយថែមទៀតនោះកាន់តែធ្វើឲ្យលោករីករាយពេលដងឡើងជាក់ស្ដែងនៅក្នុងកណៈនៃ Facebook បានបង្ហោះសារថាភរិយាខ្ញុំសួរខ្ញុំថាហេតុអ្វីបានជាបងជួចចិត្តជិះតៃឡានធំៗខ្ពស់ខ្ពស់ chẳng ta bom chầu chặt làn tôi ọt nhom thá miền ấy chầu chặt ta sắp tai làn một đò một tẹt tại một đong ở cún phe ở dưới sầm lan bật nỉ gửi mình thò một đàn tế và phe ở dưới lục hai mươi đại sợi muốn và ngắt ngắt sắp tai và tinh làn một sụp prai và lục hai mươi đại và thôi ở lục và sụp bay dưới stơ tai bật mọt mình chặt tế và làn tụm đầu tiên và phải mất cho một chọp ắt bọt nâng hay dùng một tam đàn được ắt bọt một chiếc ដោយសារតែខាងប្រុសមិនសូវមានទ្រព្យខាងស្រីជួយចាញ់ថ្លៃបណ្ដាការខាងប្រុសពាក់កណ្ដាលព្រោះតែហេតុផលមួយនេះកាលពីពេលថ្មីនេះអ្នកលេងបណ្ដាញសង្គម Facebook ជាច្រើនបានធ្វើការចែករំលែកតតគ្នាក្រោមម្ចាស់កណៈនៃ Facebook មួយដែលបានទៅសេបង្ហោះថ្លៃបណ្ដាការជាការប៉ុណ្ណោះបើនិយាយអំពីទំនៀមទម្លាប់ប្រពៃណីខ្មែរយើងជាទូទៅគេតែងតែសង្កេតឃើញថាថ្លៃបណ្ដាការឬក៏ហៅថ្លៃទឹកដោះ គឺភាគីខាងប្រុសដែលជាអ្នកចូលចែកចូវខាងស្រីត្រូវតែជាអ្នកចិញ្ចឹមដើម្បីជាជំនួនជូនដល់គ្រួសារខាងស្រីជាមួយនឹងរឿងថ្លៃបណ្ដាការនេះផងដែរមានឪពុកម្ដាយខ្លះគាត់មិនបានបង្កប់អ្វីឡើយព្រោះថាក្រោយរៀបការរួចអ្នកទាំងពីរអ្នកត្រូវការប្រាក់រកត្រូវការប្រាក់ដើម្បីរកស៊ីបន្តទៅមុខទៀតសំខាន់ឲ្យតែគាត់ចេះស្រឡាញ់គ្នាយល់ចិត្តគ្នាចាប់គ្នាទៅ ចាប់ដៃគ្នាទៅថ្ងៃមុខឪពុកម្ដាយលោកសប្បាយចិត្តណាស់ពេកទៅហើយដោយឡែកការពីពេលថ្មីនេះមានកូនក្រមុំមួយរូបបានបង្ហោះសារយ៉ាងវែងអន្លាយពាក់ព័ន្ធនឹងរឿងថ្លៃបណ្ដាការរបស់ខ្លួនទន្ទឹមនឹងម្ចាស់កណៈនៃ Facebook មានឈ្មោះថាសយស្រីមីបានបង្ហោះសាររៀបរាប់ឲ្យដឹងថាខ្ញុំបាទនិយាយពីថ្លៃបណ្ដាការខ្ញុំនឹងជួយចាញ់ខាងប្រុសពាក់កណ្ដាលមានន័យថា 50-50 ស្រាប់តែមានសំណួរជាច្រើនសួរមកកាន់ខ្ញុំថាហែងខ្លាចអត់ប្តីមែនហែងខ្លាចអត់គេយកមែនហែងអត់ខ្មាស់គេទេអីដែលធ្វើអញ្ចឹងបើខាងប្រុសគ្មានសមត្ថភាពអញ្ចឹងហែងព្រមយកដែរខូចទំនៀមទម្លាប់ប្រពៃណីខ្មែរអស់ហើយមួយពីរបីអីយ៉ាងទៅចម្លើយរបស់ខ្ញុំថាខ្ញុំខ្លួនខ្ញុំមិនបានជាទំនិញដែលគេដាក់តម្លៃនៅលើទីផ្សារថាបានតម្លៃប៉ុណ្ណេះប៉ុណ្ណោះ ហើយដើរអួតប្រាប់គេទេហើយខ្ញុំខ្លាចមនុស្សល្អដូចគាត់ត្រូវចាក់ចេញឆ្ងាយពីខ្ញុំទៅតន់នៅមានឱកាសខ្ញុំចង់អោបកសាបគាត់ទុកកុំអោយត្រូវមកអង្គុយសោកស្ដាយក្រោយនៅពេលដែលបាត់បង់ថ្ងៃនេះគាត់គ្មានអ្វីសោះតែមិនប្រកាសថាគាត់នៅតែឈរនៅកន្លែងដដែលបើស្រឡាញ់ហើយចង់សាងអនាគតជាមួយនរណាម្នាក់ពិតប្រាកដមិនមែនអង្គុយចាំតែសម្លឹងមើល ចំនួនទឹកប្រាក់ដែលគេយកមកស្ដីដណ្ដឹងនោះទេគូខ្លះស្រឡាញ់គ្នារាប់ឆ្នាំតែមកត្រូវបែកគ្នាដោយសារតែខាងប្រុសគ្មានលុយចូលស្ដីដណ្ដឹងវាមិនមែនជារឿងដែលអាម៉ាស់អីណាស់ណាទេគ្រាន់តែខាងស្រីជួយចាញ់ថ្លៃបណ្ដាការខាងប្រុសខ្លះនោះព្រោះការការជាមួយគ្នានៅជាមួយគ្នាសាងអនាគតជាមួយគ្នាចាយលុយជាមួយគ្នាបើជួយសម្រាលបានក៏ជួយទៅកុំរំពឹងតែម្ខាងពេកអី ការហៅចាប់ដៃគ្នាខំរកស៊ីគ្មាននរណាហ៊ានមកសើចចំអកទេហើយកុំនិយាយថាធ្វើមិនកិតមុខមាត់ឪពុកម្ដាយព្រោះឪពុកម្ដាយតែងតែប្រាថ្នាចង់ឃើញជីវិតកូនគាត់មានសេចក្តីសុខមិនមានសំខាន់លើរឿងលុយថ្លៃបណ្ដាការតិចឬច្រើននឹងទេថ្ងៃនេះពួកខ្ញុំជិះត្រឹមម៉ូតូកញ្ចាស់ថាមិនត្រូវ 5 ឆ្នាំទៅមុខទៀតខ្ញុំអាចជិះអាប្រុសខ្មៅនៅខាងមុខក៏ថាបានហើយសារមួយនេះដែរ ផ្ញើជូនដល់មិត្តប្រុសសំណប់បងកំខ្វល់សម្ដីអ្នកដទៃបងប្រឹងអូនខំមិនយូរទេសន្យា 3 ឆ្នាំទៀតយើងនឹងសម្រេចគោលដៅជាមួយគ្នា
ប្រិមត្តនេះគឺតាក់ទងនឹងគូស្នេហ៍មួយគូបានបង្ហោះសារនៅលើបណ្ដាញសង្គមដោយខាងស្រីបានចេញថ្លៃបណ្ដាការបាក់ប្រាក់កណ្ដាលដោយសារតែខាងប្រុសហ្នឹងគឺអត់សូវមានធនធាននោះទេហើយសន្យានឹងគ្នាថានឹងខិតខំប្រឹងប្រែងបាទរកស៊ីដើម្បីមានអនាគតល្អបាទហើយជួបបាទក៏សូមជូនពរដល់អ្នកទាំងពីរជួបតែសំណាងល្អសុខសប្បាយហើយរកស៊ីមានបានអរគុណណាស់ប្រិមត្តសម្រាប់ការតាមដានទេសនានិងអត្ថបទខ្លីៗនេះ